បាទសូមសួរបងយ៉ាងនេះទទួលប្រិយមិត្តតកំពុងតាមដានការផ្សាយបន្តផ្ទាល់រឿងក្រុមASL ទទួលស្វាគមន៍ក្រុមមកពីទីក្រុងភ្នំពេញគឺក្រុមស្មៃញញឹមដែលលទ្ធផលមកទល់ទៅពេលនេះគឺខាងASL នាំមុខខាងក្រុមស្មៃចំនួន1គ្រាប់ ឥឡូវបើជាប់ជើងខាងក្រុមASL បញ្ជូនឲ្យ23 បាយ 23 បោះឲ្យមេស៊ីមេស៊ីមេស៊ីបាល់ខ្លួនមេស៊ីបោះឲ្យអូអូអូគឺអ្នកអត់ដល់3គឺប្រហែលដល់ទី3ណាបាទគ្នាចេញពីមកទី32ឥឡូវ32 ឥឡូវជាប់ជើងប៉ារីសឡើងមើលគ្នានេះអាស៊ីឬក៏ក្រោះឡើងលើអាស៊ីឲ្យហាំប៉ឺហាំប៉ឺហាំប៉ឺទៅលេឲ្យដំប៉ឺឥឡូវបើជាប់ជើងទៅខាងក្រុមស្មៃបានបើខុនដល់ដំប៉ឺជួនឲ្យ32 32 32អាស៊ីឲ្យកើត 83 83ឡើងមើលគ្នានេះ 83 ជួនក៏យ៉ាងណាសុទ្ធខ្លួនឯងបាល់ខ្លួន1បោះឲ្យ32 32បញ្ជូនទៅកណ្ដាល32សុទ្ធឬក៏យ៉ាងណាសុទ្ធអូធ្វើឲ្យខូចបាល់បាត់ជាប់ជើងមេស៊ីមេស៊ីមេស៊ីបាល់ទៅណាបោះឲ្យគេឬក៏បោះគ្នាយើងទម្លាក់ឲ្យ32វិញ32បញ្ជូនឲ្យគ្នាយើងអូបាល់ជាប់ជើងមេស៊ីមេស៊ីបញ្ជូនទៅខាងខ្សែការពារស្លាប់ខាងឆ្វេងជាប់ជើងកូនខ្ញុំកូនខ្ញុំបោះឲ្យខ្ញុំអើខ្ញុំអើខ្ញុំប៉ាខ្ញុំច្រឡំអើខ្ញុំប៉ាខ្ញុំនៅខាងក្រៅទៅតាមអាយ៉ានេះគឺហូបស៊ីគេសិតថៃហ្គើណាស្លូតថៃហ្គើណាឈើអាយ៉ាឈើស្លូតជាងវីស្គីវីស្គីអូវីស្គីឯងមក8អាចទៅទេហើយចឹង8ព្រឹកបាទឥឡូវយើងយើងសំណេះសំណាតែប៉ុណ្ណឹងបានឥឡូវយើងមកកលែងមើលការប្រកួតយើងវិញ25អស់ទៅមុខរួចគឺអស់ទៅក្រោយវិញបាល់ជាប់ជើងលេខ29 29បោះឲ្យគេវិញ29 29តារាមបានបាល់29អត់ចេញបាល់ទេឥឡូវបាញ់អមអូណាស់ហ่าនៅបានខ្សែការពារលេខ6បានផ្ដាច់បាល់បាទជាប់ជើងលេខ17 17 17កឹបមកហើយវិញ17 17វាយកែង55 55 55ទាញចង្កេះមួយទៅមួយរួចជាមួយនឹង32ទេ32ដេញតត្រឡប់ទៅក្រោយវិញបាទជាប់ជើង17 17 17រួចខាងក្រោយវិញហើយខ្សែការពារកដាលខ្សែការពារកដាលលេខទៀតទៅទៀតម៉ូតែបន្ទុកចាញ់យើងជាប់ជើងមេស៊ីមេស៊ីមេស៊ីកប់មួយឲ្យ32 32បោះឲ្យយើងគ្នាយើង29 29 29កាញ់ឆេះគង់ហោះ29ជាប់ឲ្យ32ហើយនោះមកបើបាល់ជាប់ជើងទៅ88 88អត់ចេញលឿនទេ88បាល់ជាប់ជើង57 57ប្រើ skill ខ្លួនឯងអូបាល់លេខ6ឆ្កាក់បាល់ skill 57ល្អអូជាប់ជើងអ្នកក្រៅអូនទៅទៅទៅអើបាទបាទបាទចាប់បាទអឺអឺអឺចាប់ភ្លេងបាទបាទ friendship ឯងក៏ទៅចាទៅញាក់ពេកតែប៉ះពាល់ទាំងហ្នឹងណាគេឲ្យញាក់ស្រួលស្រួលមែនតើលេងបាទគឺគាត់ទ្រាំជើងហ่าជាប់32 32បោះឲ្យកូនខ្ញុំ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 ឆ្លងមើលគ្នានេះរុញទៅខាងលើស្រូឲ្យ32 32អែមណាជួយយ៉ាបើចេញពីជើង83 83ទៅលើឲ្យខ្លោមេស៊ីមេស៊ីក្រោះឡើងទៅខាងលើបោះឲ្យគេបាទកុំឲ្យសិតកុំឲ្យសិតអូ